ថ្ងៃនេះ Mommy និង Daddy ចង់ទៅញ៉ាំអីនៅ Temple Coffee and Bakery ដោយសារតែ Justin Jaden ទៅរៀនបានអញ្ចឹង Daddy ក៏បបួល Mommy ទៅញ៉ាំថ្ងៃនេះ Daddy ចង់ផ្លាស់ប្ដូរបរិយាកាសអត់ធ្វើការនៅ office ទេចង់មកធ្វើការនៅហាងកាហ្វេម្ដង Mommy ក៏សាក drink ថ្មីដែល Temple Coffee and Bakery ទៅចេញថ្មីគឺ Coco Matcha Cream បើមកឡើងឈ្ងុយឆ្ងាញ់ខាងក្រោមគេប្រើដូងក្អូបបើមកឡើងឈ្ងុយដូងក្អូបហើយ matcha វិញគេយកវាយធ្វើ cream matcha ក៏ឈ្ងុយឆ្ងាញ់ដែរដាក់ពីររសជាតិនឹងចូលគ្នាមកឡើងឈ្ងុយហើយឡើង creamy ហ្មងបើបងកំងនេះយកស្ករ0%តែនៅតែឈ្ងុយឆ្ងាញ់ផ្អែមហ្មងហើយបងក៏ឆ្លៀតសាក drink ថ្មីមួយទៀតដែរគឺ Coco Rossi ដែលគេយក strawberry យកមកវាយធ្វើជា cream ហើយនឹងមួយដូងក្អូបដែរបងប្អូនណាចូលចិត្ត strawberry ក្លិន strawberry គឺត្រូវហ្មងជាមួយនឹងដូងក្អូបបើមានរសជាតិឈ្ងុយឆ្ងាញ់ដែរហើយបើបងប្អូនបានទៅ Temple Coffee and Bakery កុំភ្លេចសាកហើយម៉ោងដែលបងទៅនោះគឺម៉ោង3ម៉ោង4អញ្ចឹងគឺម៉ោងអាហារសម្រងហ្មងបងក៏ចង់ញ៉ាំបាញ់សុងបាញ់សុងហ្នឹងត្រូវមួយខ្ទិះដូងបើបងប្អូនដាក់ខ្ទិះដូងរៀងច្រើនបន្តិចគឺមានរសជាតិឆ្ងាញ់ហ្មងហើយបើ Daddy វិញចង់ញ៉ាំលតឆានៅ Temple Coffee មានអាហារសម្រងច្រើនមុខណាបងប្អូនក្រុមម្ហូបនៅ Temple Coffee and Bakery មុខមួយណាក៏ទំនងដែរហើយមិនត្រឹមតែទំនងឯងក៏មានរសជាតិឈ្ងុយឆ្ងាញ់ដែរបងប្អូនមិនត្រឹមតែមានមុខម្ហូបច្រើនមុខឯងសូម្បីតែប៊ីងស៊ូក៏មានច្រើនរសជាតិដែរបើបងបង្ហាញនេះគឺប៊ីងស៊ូរសជាតិតប៉ែខ្មៅគឺអ្នកចូលចិត្តតប៉ែខ្មៅគឺឆ្ងាញ់ខ្លាំងហ្មងមានបងប្អូនខ្លះគាត់ថាគាត់ចូលចិត្តប៊ីងស៊ូរសជាតិត្រាវខ្លាំងមែនទែនណងហើយបងប្អូនខ្លះគាត់ក៏ចូលចិត្តរសជាតិពោតដែរបងប្អូនអើយមើលតែបងប្អូនយើងបានកំងទៅមុខមួយណាក៏តំណងតំណងដែរចុងក្រោយនេះគឺតួឯកប្រចាំ Temple Coffee and Bakery គឺកាហ្វេត្នោតបងប្អូនគឺយើងយកសាច់ត្នោតមកធ្វើជាជ្រហូបត្នោតយើងញ៉ាំទៅជ្រឹបជ្រឹបត្រូវមួយនឹងកាហ្វេឡើងឈ្ងុយ។